Chưa xưa đây nè ngọc này welcome back nhung giày nia yes video ngày ní và xin chị nè ngọc này mơ tam chủ động chương được môi cò mơ tam thái thóp hai chuyện đằng ấy thay dương bằng cô gì kia lên tia đây đời xa tại nhôm mà xa thua video cô vậy lên vậy bị bắt bị sao vậy bị ở vậy để nhôm riêng che mau luôn anh in chân nằm bay chạy lấy từ can bong bong rồi mới có ôn để con mơ video bà nhôm chắc ngày ní cứ nhôm nâng đi về ông pi topic muối để chiều vậy để nhôm che món là vậy để nhôm hiền thua chất luôn anh tay tập ăn nước mình từ đây ấy nè ở này hay nhôm gọi đăng tha ở thời chúng mình đằng này ở này ở đây té nơi bây để nhôm ở riêng che hạt bụi nâng máu nhôm mẹ làm thay nhôm sờ bài chất trường môn hay nhôm mẹ làm thay nhôm mình có đầy sọc trường môn chẳng việc cứ chỉ riêng muối để nhôm hiền che nơi bây để nhôm plak đầu quay bị quay mình khmeng riêng muối cầu quay để dương thuộc đưa tha hiền ấy chẳng nó chặt đam nhưng châu sòng cùng chụp mình trơn chụp càng nghi miên bản ha hưởng lôi rồi môi có hưởng cho bắp xem ấy nằng vậy tới nó bây để dân châu bờ lộ cho mùi nằng sòng cùng mền tán tao nhôm hiền chơi cái khác hai nhôm ở thời thua chất luôn anh mất đầm bay ao dương nơi ta sờ bài thôi tụi bây giờ dương miên sòng biệt càng nghi trơn chẳng á chẳng yes nhôm sòng cơm tha này ở đây trôi chất để sao ta nè ở này đang ngay tha nơi pe đại dương growing up đừng mới có dương chặt đam lo vơi tới nè rộng tha chỉ vượt dương với can stress hay pe khai dương mẹ rộng tha dương ơi chụp bộ chụp bỏ nó không chân mình tên bà nhung với nhung mà sao chua khné mũi kê vậy để nhung chua khné khăng những kê nó cứ nhung tay để chua khné cho mũi nó luôn anh là hột chua khné là việc đôi tha ơi ta nhung thời này thở ó ta hoàng ngày nó nhung thu ban là ó in chân á anh chân pe khai bây stress mình tên xem mẹ ở luôn dương bàn tay nhung ở thiệt tập ó nó không video ní cứ ở vi ban chui nhung chởn mình tên hay ở lời nó cứ nhung sờ bài chân mình tên nhung ảnh này vậy tha mà chỉ vượt bao nhung nó không cùng lòng pe lời nó cứ chỉ pe môi để nhung miên cái đây sọc mình tên tụ bây chỉ thay dương hiền ăn sơ van khăng đôi môn rồi môi có càng nghe với mình smooth tập off mình ta bây giờ bị sọc phiền phơi chất có đôi chiều vậy xem cười lời cứ nhung phải chật mình tên chân nhung vào trang phô video muối xuống ngay khỏi nhung stress chân nhung ảnh trâu mực luôn ảnh đá hai cái đôi chiều với chiều cả là môi để xa ta nè ở khné đằng ấy tha mình là cái để qua tam đan phê nhung cứ nhung ban cho room và cuộc campaign bảo su cu su để miền round team mùi lời dương cho đào round team cứ thua chỉ video hay cái miền character bảy cứ miền character smart joyful hay cái đôi chìa sporty để represent su cu su món á chân nhung có chơi đó do character smart hay nhung có cơ tha tao nhung có thơ video ấy đầm bay tẹt tông nằng phiệp chlat phiệp smart không niêm chỉ nữ sấy đừng môi có không niêm chỉ po rọt mùi chân nhung có cơ tha ca đua nơi chỉ vật dương đừng môi có ca thua chật dương ở sầm bài ở ca họ có đây sọc ai luôn anh ba nó có chỉ phiệp ca đua nơi chỉ vật bao dương nó đòi phiệp chlat đài chân nhung có thua video đi là dễ chẳng video nó cứ chỉ video để ai vậy tha video bạc cuột đá chẳng xem đàn cái để quan mơ nó không Facebook cứ quan cùng click like hay share ngọc này làm bởi ở gì mình bán channel kể giống á dạ vân tay tiền tụi bây giờ bạc cuột mấy cái đó như vài chân mình tay để nhóm anh thua video này để sao nhóm ban tranh lệch bắt bị sao đó tên nào ngọc này chẳng nó trong video này hiện vàng thì cái tỏ lời dương mọi cà phê dương chắc đam tới chừng nói tim mùi ok nè tao ngọc này chừng nói tim mùi để nhôm hiện cha nắng cứ giờ tới bắt bị sao thâm mây bay buồn là tận muốn nâng món này cái này cứ bọn lẽ vậy tha you don't need to be the best just good is enough đừng quên cặp mai cái vậy tha dương bạn thua ấy là o lơ cái thầm ta là o ba này anh ấy tặng anh ấy mình từ đây nè che nè ấy cứ vậy để nhung hiền che thua chất luôn anh hay nhung sờ bài chất trường môn hay nhung mà share phép nè tặng ngọc liền chẳng á đấy chẳng yeah mà là tận môn nó cứ nhung stress khăng mình tên anh vậy tha nhung ăn đơn thang luôn anh ca thấy tế nhung dùng dục láng nhung dùng bay buồn dục chọc nè chẳng á hay dương mẹ làm tha nó không luôn dương tê ăn đơn tha kịch ấy chẳng á nhưng mẹ làm tha dương để ở lụa trong tới dân lắc dùng hay dân ở đâu thay dùng hưởng ấy gì hai bàn nhung chưa diêm ta sẽ chật luôn anh để sao nhung chưa chạy tha chừng người stress đừng môi còn chừng người để phối kịch trở nó cứ mau bị dương luôn anh dương thở chơi sẽ luôn anh dương thở chơi hỏi kịch luôn anh nằm bấy đô plak đô ca kịch bảo dương bản dương anh sẽ bài chất ban là nó vậy để nhung kịch á trong nhung kịch review tới nhung đăng thay nhung stress hưởng ấy nhung mẹ làm thay nhung chỉ thay nhung plak đô ấy nhung chìm nửa khóa chương môn rồi việc đôi tha nhung thoa thì dùng chương môn nhung lên miền pe ao pa mẹ nhung đôi môn nhung lên miền pe đập ôn nhung đa lên nhung lên miền pe từ nhằm ấy mũi mật phe hai cái đôi tha nhung lên miền pe hiền ở ban là o nhung ở ca nghe YouTube rồi mới ca nghe video
quality វាអត់ good ដូចរបស់គេអីចឹង something like that ខ្ញុំមានអារម្មណ៍ថាអ្វីដែលខ្ញុំធ្វើទាំងអស់ហ្នឹងមានអារម្មណ៍ថាអត់ល្អសោះហើយខ្ញុំមានអារម្មណ៍ថាខ្ញុំមនុស្សអាក្រក់មែនតើដែលដូចថាយើងមានអារម្មណ៍ថាយើងអត់បានធ្វើល្អធ្វើការងារល្អនៅក្នុងជីវិតរបស់យើងឲ្យបានល្អបំពេញភារកិច្ចយើងឲ្យបានល្អអានោះអ្វីដែលខ្ញុំអង្គុយគិតរាល់យប់ខ្ញុំមានអារម្មណ៍ថាខ្លួនឯងដូរហើយអញ្ចឹងខ្ញុំ stress មែនតើហើយនៅពេលដែលខ្ញុំ stress ខ្ញុំសួរខ្លួនឯងទៀតថាធ្វើម៉េចធ្វើការឲ្យបានច្រើនអីតែខ្ញុំហត់មែនតើដូចថារងថ្ងៃយើងមិនអត់ធ្វើយើងប្រឹងធ្វើយើងធ្វើការងារដែលយើងស្រឡាញ់ហងយើងធ្វើនេះធ្វើនោះអីហងយើងព្យាយាមបំបែកខ្លួនយើងផ្ដល់ពេលវេលាឲ្យប្អូនឲ្យម៉ាក់ឲ្យ everything like យើងធ្វើទាំងអស់ប៉ុន្តែនៅពេលយប់ឡើងយើងនៅម្នាក់ឯងយើងមានអារម្មណ៍ថាហត់មែនតើហ្មងហើយយើងមានអារម្មណ៍ថា emotionally exhausted ណាបានន័យថាយើងហត់ចិត្តមែនតើប៉ុន្តែយើងនៅតែមានអារម្មណ៍ថាយើងធ្វើអត់បានល្អអញ្ចឹងខ្ញុំក៏បានឆាតជាមួយនឹងព្រោះហងៃហ្នឹងខ្ញុំមាន advisor ខ្ញុំឬមួយក៏ខ្ញុំតែងតែសួរអ្នកដែលមានបទពិសោធន៍លើសខ្ញុំអីអញ្ចឹងណានៅពេលដែលខ្ញុំមានបញ្ហាផ្លូវចិត្តឬមួយក៏ផ្សេងហើយទៅពេលនិយាយមួយគាត់ទៅគាត់ជួយស្រាយឲ្យឡើងពុបហ្មងអ្នកអរគ្នាខ្ញុំឡើង so surprise ហ្មងណាអញ្ចឹងខ្ញុំគិតថាវាអាចជួយដោះស្រាយចិត្តអ្នកអរគ្នាដែរគាត់តែនិយាយភ្លាមដឹងគាត់ថាមិនគាត់ថាខ្ញុំនឹងមានចរិតសិស្សបកែអ្នកទាំងអស់គ្នាចរិតសិស្សបកែហ្នឹងបានន័យថាបើបន្ទុកពេញ10យើងត្រូវបាន10បើមាន11យើងត្រូវយក11 12យើងត្រូវយក12អញ្ចឹងបើក្នុងជីវិតមែនតើគឺយើងអត់អាច perfect អញ្ចឹងបានគ្រប់រឿងឯអ្នកនរគ្នាអញ្ចឹងខ្ញុំត្រូវរៀនចេះកាត់ចិត្តរាល់ថ្ងៃហ្នឹងទំនួលខុសត្រូវនៅពេលដែលយើងផ្លាស់ប្ដូរវ័យពីក្មេងមករៀនចំណាស់អញ្ចឹងណាយើងមានទំនួលខុសត្រូវយើងមិនមានតែរៀនពីតាមមុខទេយើងត្រូវមានទំនាក់ទំនងសង្គមយើងមានការងារយើងមានរៀនផងយើងមានរកស៊ីផងយើងមានច្រើនមែនតើហើយយើងតែម្នាក់ឯងយើងអត់អាចធ្វើអ្វីឲ្យ perfect ទាំងអស់បានទេអញ្ចឹងដូចខ្ញុំមិនបាច់ធ្វើជាកូនស្រីដែលល្អជាងគេនៅលើពិភពលោកខ្ញុំមិនបាច់ធ្វើជាបងស្រីដែលល្អជាងគេនៅលើពិភពលោកខ្ញុំមិនបាច់ធ្វើមិត្តភក្តិល្អជាងគេនៅលើពិភពលោកទេត្រឹមតែល្អបានហើយនៅពេលដែលគាត់និយាយអញ្ចឹងខ្ញុំមានអារម្មណ៍ថាអូយធូរមែនតើហ្មងធូរចេញពីចិត្តហ្មងដូចយើងគាត់ប្រាប់ថារៀនតម្លាក់ដុំថ្មចោលខ្លះយើងត្រូវរៀនចេះកាត់ចិត្តយើងត្រូវគិតថារាល់ថ្ងៃហ្នឹងគឺយើងមានចាប់ផ្ដើមមានជីវិតរបស់យើងហើយយើងចាប់ផ្ដើមចេញឯករាជ្យខ្លួនឯងហើយអញ្ចឹងយើងត្រូវការសាងសង់អនាគតរបស់យើងហើយដូចខ្ញុំអញ្ចឹងប្រហែលជាប្អូនខ្ញុំគាត់អត់ទាន់មានការងារធ្វើឬមួយក៏ផ្សេងដូចថាខ្ញុំរៀងដើរលឿនជាងគេបន្តិចអញ្ចឹងណាដោយសារខ្ញុំធ្វើការងារច្រើនជាងអ្នកដែលគាត់នៅវ័យប៉ុនខ្ញុំអញ្ចឹងដូចថាពេលខ្លះយើងមានអារម្មណ៍ថាយើងរៀងដើរលឿនជាងគេបន្តិចទៅយើងក៏រវល់ជាងគេបន្តិចទៅអញ្ចឹងខ្ញុំមានអារម្មណ៍ថាយើងខុសគេហើយអញ្ចឹងតែវាអត់អីទេដោយសារតែអាហ្នឹងគឺជាទំនួលខុសត្រូវរបស់យើងបើកភ្នែកមកយើងត្រូវគិតឲ្យថាការងាររបស់យើងគឺយើងគួរតែកដកគាត់ដើរលេងនោះមួយគឺយើងត្រូវធ្វើការងារយើងសិនអញ្ចឹងយើងត្រូវធ្វើការងារយើងសិនហើយអញ្ចឹង yes ជីវិតគឺអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមផ្លាស់ប្ដូរវ័យទៅយើងរៀងរវល់ជាងមុនហើយអញ្ចឹងតំណែងជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនគឺវាត្រូវតែអូតូម៉ាទិកយើងត្រូវតែរៀងឃ្លាតឆ្ងាយពីគ្នាបន្តិចដោយសារតិចទៀតពួកគាត់ក៏រវល់គាត់ធ្វើការងាររបស់គាត់ដែរអញ្ចឹងសរុបមកនៅពេលដែលខ្ញុំបាន advice ឬមួយក៏ខ្ញុំទទួលនឹងហើយខ្ញុំធ្វើចិត្តរបស់ខ្ញុំបានច្រើនល្អច្រើនជាងមុនមែនតើថាយើងមិនបាច់ប្រឹងខ្លាំងពេកទេយើងត្រូវប្រឹងឲ្យអស់ពីសមត្ថភាពរបស់យើងទៅយើងដឹងថាភារកិច្ចរបស់យើងរាល់ថ្ងៃអីគេទៅបានហើយយើងមិនបាច់ប្រឹងធ្វើឲ្យឈ្នះល្អដាច់គេអីទេត្រឹមតែល្អដូចបន្ទុកពេញ10អញ្ចឹងយើងយកត្រឹម7ត្រឹម8ក៏បានដែរធ្វើម៉េចយើងដឹងថាយើងសប្បាយចិត្តសំខាន់គឺយើងសប្បាយចិត្តសិនអញ្ចឹងបាន tip ទី1នេះហើយគឺខ្ញុំដូចស្រាយ everything ចេញពីខ្លួនអញ្ចឹងគឺខ្ញុំសប្បាយចិត្តមែនតើអញ្ចឹងខ្ញុំមិនដឹងថាអ្នកនរគ្នាស្ដាប់យល់អត់ទេព្រោះខ្ញុំគិតថាតើអ្នកមានបញ្ហាដូចគ្នាបានគាត់ស្ដាប់ទៅគាត់អាចយល់ណាអញ្ចឹងបើមិនជាអត់យល់ទេខ្ញុំសប្បាយចិត្តមែនតើដែលអ្នកនរគ្នាអត់ទាន់យល់ដោយសារអ្នកនរគ្នាអត់ទាន់ stress រឿងហ្នឹងតែបើសម្រាប់អ្នកគេដែលគាត់ស្ដាប់យល់ it's okay អ្នកនរគ្នាeverything gonna be okay អញ្ចឹងឥឡូវយើងចូលដល់ tip ទី2 tip ទី2ដែលខ្ញុំរៀនចេះខ្លួនឯងហ្នឹងនៅពេលដែលខ្ញុំផ្លាស់ប្ដូរវ័យពីកូនក្មេងមកមនុស្សពេញវ័យហ្នឹងគឺយើងត្រូវចេះថែរក្សាខ្លួនឯងបានន័យថា take care yourself ថែរក្សាសម្រស់អ្វីដែលសំខាន់គឺថែរក្សាសុខភាពនឹងហ្មងអ្នកទាំងអស់គ្នាមួយរយៈនេះគឺខ្ញុំឈឺខ្ញុំហឹងសាច់ដុំណាដោយសារខ្ញុំធ្វើការច្រើនពេកទៅហឹងសាច់ដុំទៅខ្ញុំវាឈឺក្បាលហើយគេងអត់លក់រាល់ដងហ្នឹងខ្ញុំសង្ងំគេងម៉ោង12អញ្ចឹងគេងលក់ម៉ោង3អញ្ចឹងតែឥឡូវវាលែងអីអស់ហើយខ្ញុំតើធ្វើវីដេអូចែកចេញមកបានន័យថាសេនីឥឡូវ is completely fine now បានខ្ញុំហ៊ានចេញ advice ឲ្យអ្នកទាំងអស់គ្នាមនុស្សយើងខំប្រឹងធ្វើការមិនក៏ដោយសំខាន់គឺយើងត្រូវចេះថែរក្សា take
care ខ្លួនឯងសិនទី1គឺសុខភាពនឹងឲ្យបានល្អធ្វើមកយើងថែរក្សាសុខភាពយើងឲ្យបានល្អចុះឧទាហរណ៍ថាអានេះនិយាយអាក្រក់បើសិនជាអ្នកនរគ្នាប្រឹងធ្វើការអីចឹងទៅដល់ពេលឈឺទៅការងារក៏ធ្វើអត់កើតលុយក៏អត់បាន stress ក៏ stress ឈឺក៏ឈឺទៀតអញ្ចឹងឥឡូវហ្នឹងរងថ្ងៃហ្នឹងគឺខ្ញុំចាប់ដើមសម្រក់តងូនតែមិនមែនសម្រក់តងូនដោយវិធីប្រអប់អាហារអីទេគឺ in healthy way សុខភាពល្អអញ្ចឹងណាខ្ញុំចាប់ដើមសម្រក់តងូនខ្ញុំចាប់ដើម take care នៅលើស្បែកមុខខ្លួនឯងហើយក៏ដូចជាញ៉ាំរបស់ប៉ៅច្រើនដូចជាទឹកត្រចៀកកាមទឹកបន្លែនិយាយទៅរបស់ដែលដូចថាយើងកាត់បន្ថយដោយពួកសូដាអីចឹងកូកាអីចឹងគឺយើងកាត់បន្ថយច្រើនដោយសារខ្ញុំចង់ថែរក្សាសុខភាពខ្ញុំឲ្យបានល្អហើយនៅពេលដែលសុខភាពយើងល្អអ្នកនរគ្នាមានអារម្មណ៍ថាធ្វើការមកមានអារម្មណ៍ចង់ធ្វើការយើងមានអារម្មណ៍ថាយើងអត់ខ្ជិលយើងមានអារម្មណ៍ថាយើងមាន confidence មានភាពជឿជាក់ជាងមុនអញ្ចឹងណាអញ្ចឹង yes ការថែទាំខ្លួនឯងគឺពិតជាសំខាន់ហើយខ្ញុំគិតថាពេលច្រើនបងឬមួយក៏បងប្អូនដែលគាត់បួសធ្វើការងារគឺគាត់ភ្លេចអានឹងមែនតើអញ្ចឹងគាត់កុំភ្លេចឲ្យសោះបើសិនជាឈឺមួយគឺដូចជីវិតយើងដាច់ភាគអញ្ចឹងអ្នកនរគ្នាធ្វើការអីអត់កើតទេអញ្ចឹងបើនិយាយពីការថែរក្សាខ្លួនស្បែកខ្លួនអីហ្មងថ្ងៃនេះគឺខ្ញុំមានរបស់ណៃនាំឲ្យអ្នកទាំងអស់គ្នាគឺសាប៊ូដុសខ្លួន Sukubusu Ultimate White និយាយទៅ Sukubusu មានច្រើនប្រភេទមែនតើហ្មងអ្នកទាំងអស់គ្នាតែប្រភេទដែលខ្ញុំចូលចិត្តប្រើជាងគេគឺ Sukubusu Ultimate White នេះដែរនិយាយទៅផ្សំឡើងពីវីតាមីនច្រើនប្រភេទមែនតើក្នុងនោះមានវីតាមីន B3 វីតាមីន C ហើយជាមួយវីតាមីន E ដែលវាជួយឲ្យស្បែកយើងសភ្លឺថ្លាតែមិនសហោះអីណានិយាយទៅគឺវាជួយឲ្យស្បែកយើងសភ្លឺថ្លាហើយវាជួយជំរុញកោសិកាចាស់ក៏ដូចជាដូចថាការពារស្បែកយើងឲ្យសមត់រលោងហ្មងហើយសំខាន់អ្វីដែលខ្ញុំចូលចិត្តជាងគេនោះគឺក្លិនក៏អូបមែនតែនហ្មងអញ្ចឹងសម្រាប់បងនារីឬមួយក៏បងប្អូនដឹងហើយថានៅពេលដែលយើងចេញពីទឹកមកខ្លួនយើងក៏អូបអីអញ្ចឹងយើងមានអារម្មណ៍ស្រស់ស្រាយយើងចង់ធ្វើការយើងចង់អីអញ្ចឹងណាអញ្ចឹងសាប៊ូម្ដងនេះគឺមានចំណុះច្រើនមែនតែនគឺមានចំណុះរហូតដល់500 មីលីលីត្រអញ្ចឹងអ្នកនរគ្នាអាចរកបាននៅតាមម៉ាតាមអីផ្សេងនិយាយទៅគឺមានលក់ច្រើនកន្លែងមែនតែន Sukubusu ហើយអ្នកនរគ្នាស្គាល់ហើយសាប៊ូគឺល្បីមែនតែនឈរនៅលើទីផ្សារយូរមែនតែនហ្មងអញ្ចឹង tip នៃការថែរក្សាស្បែកខ្លួនជាមួយនឹង Sukubusu គឺចប់ហើយឥឡូវយើងចូលដល់ tip ទី3ហើយរឿងទី3ដែលខ្ញុំរៀនចេះហ្នឹងគឺខ្ញុំសប្បាយចិត្តមែនតើហើយខ្ញុំគិតថាអ្នកនរគ្នាត្រូវតែដឹងដូចគ្នាដោយសារតែរឿងហ្នឹងសាមញ្ញមែនតើប៉ុន្តែអ្នកនរគ្នាប្រហែលជាភ្លេចដល់ពេលភ្លេចទៅធ្វើឲ្យយើងចងគំនុំទៅយើងអត់សប្បាយចិត្តទេអញ្ចឹងបើអង់គ្លេសគេនិយាយថា you are not the good character in everyone's story បានន័យថាយើងមិនមែនជាតួល្អនៅក្នុងជីវិតគេគ្រប់គ្នាទេអញ្ចឹងអ្នកនរគ្នាត្រូវគិតចេះក្នុងនាមយើងម្នាក់ក្នុងនាមយើងម្នាក់យើងក៏មិនមែនចូលចិត្តមនុស្ស100នាក់យើងចូលចិត្តគេទាំង100ដែរប្រកាសជាមានមនុស្សម្នាក់ទៅ2នាក់ដែលយើងស្អប់ហើយអញ្ចឹងត្រូវតែអញ្ចឹងហើយអញ្ចឹងត្រូវតែមានមនុស្សខ្លះដែលគេអត់ចូលចិត្តយើងហើយមិនមែនគេអត់ចូលចិត្តយើងគេអាក្រក់ទេយើងត្រូវគិតថាអញ្ចឹងថាយើងមិនមែនជាទេវតានៅក្នុងជីវិតគេគ្រប់គ្នាយើងក៏ធ្លាប់ឆ្លោះគ្នាមួយគេយើងក៏ធ្លាប់ធូបអីអាក្រក់ដាក់លើគេដូចថាឧទាហរណ៍ថាបើសិនជាយើងធ្លាប់និយាយពាក្យសម្ដីជ្រុលឈួរឬមួយក៏យើងនិយាយអីដែលគេអត់ពេញចិត្តអីអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំទុកនៅក្នុងចិត្តថាជីវិតរបស់យើងមិនអាចរំពឹងឲ្យគេមកចូលចិត្តយើងគ្រប់គ្នាទាំងអស់ទេអញ្ចឹងដូចឥឡូវអញ្ចឹងខ្ញុំមានមនុស្សដែលខ្ញុំអត់ចូលចិត្តហើយទ្រឹស្ដីក្នុងជីវិតខ្ញុំមួយហ្មងណាអ្នកនរគ្នាបើខ្ញុំអត់ចូលចិត្តម្នាក់ហ្នឹងហើយខ្ញុំក៏អត់រំពឹងឲ្យម្នាក់ដែលខ្ញុំស្អប់ហ្នឹងមកចូលចិត្តខ្ញុំដែរអញ្ចឹងអត់អីយើងរស់នៅជីវិតរៀងខ្លួនអ្នកឯងរស់នៅជីវិតអ្នកឯងខ្ញុំរស់នៅជីវិតខ្ញុំអត់ទៅឈ្លានពានអ្នកឯងក៏អត់ឈ្លានពានខ្ញុំដែរឃើញស្រួលអត់អ្នកនរគ្នាអញ្ចឹងដូចថាខ្ញុំដូចគេប្រាប់ថាស្រីនេះម្នាក់នេះអត់ចូលចិត្តស្រីនេះឯងទេស្រីខ្ញុំថាអត់ទៅអត់អីប្រហែលជាយើងធ្លាប់និយាយអីប៉ះពាល់គេអីចឹងណាប៉ុន្តែអ្វីដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាឧទាហរណ៍ថាបើសិនជាយើងនិយាយអីពិតជាប៉ះពាល់គេមែនអ្វីដែលខ្ញុំធ្វើគឺខ្ញុំទទួលស្គាល់ថាអូខេសុំទោសបងបើសិនជាខ្ញុំនិយាយចឹងលើសលប់អីចឹងណានិយាយចប់ហើយអញ្ចឹងការណាដែលឲ្យយើងគុំទៅឈ្លានពានគេទៀតយើងដឹងថាយើងធ្វើខុសហ្នឹងមួយថ្ងៃក្រោយយើងគុំធ្វើហ្នឹងទៀតអញ្ចឹងការអភ័យទោសឬមួយក៏អត់គឺស៊ីសងលើគាត់ទេបើសិនជាគាត់អត់ចង់អភ័យទោសឲ្យយើងគាត់លែងចង់រាប់អានយើងអូខេយើងត្រូវចាត់ទុកថាយើងមិនមែនជាតួល្អនៅក្នុងជីវិតរបស់គាត់ទេអញ្ចឹងយើងព្យាយាមនៅឲ្យឆ្ងាយពីគាត់ហ្មងទៅព្រួយធ្វើមិនបើយើងធ្លាប់ធ្វើខុសដាក់គេហើយយើងព្យាយាមថាណាគេដែលគាត់អាចរាប់អានយើងបានទៀតក៏រាប់ទៅព្រួយជីវិតយើងគឺនៅតទៅមុខទៀតយើងមិនមែនថាតើគេធ្វើដាក់យើងអាក្រក់ហើយយើងចូលធ្វើតួអាក្រក់ហ្មងឯងអត់ទេអញ្ចឹងនេះខ្ញុំចង់បញ្យល់ប្រាប់អ្នកនរគ្នាថាអត់អីទេបើសិនជាមានគេស្អប់យើងដោយសារយើងក៏ធ្លាប់ស្អប់គេផ្សេងដែរប៉ុន្តែអ្វីដែលខ្ញុំសំខាន់អ្វីដែលខ្ញុំផ្ដោតរហងៃខ្ញុំមានក្តីសុខមែនតើគឺខ្ញុំសន្សំមនុស្សល្អ
នៅពេលដែលជីវិតយើងដើរទៅអញ្ចឹងដូចមួយឆ្នាំនឹងខ្ញុំជួបមនុស្សល្អ2នាក់ដែលខ្ញុំចង់ថែរក្សាទុកនៅក្នុងជីវិតខ្ញុំអញ្ចឹងខ្ញុំនឹងព្យាយាមធ្វើមិនឲ្យពួកគាត់សប្បាយចិត្តយកអាសាពួកគាត់ហើយពួកគាត់យកអាសាខ្ញុំដូចគ្នាយើងថែរក្សាគ្នាហើយយើងដើរជីវិតយើងទៅមុខទៀតដូចថាយើងដើរជួបទៀតយើងជួបមនុស្សល្អមួយទៀតយើងថែរក្សាពួកគាត់ទៀតអញ្ចឹងជីវិតយើងមានអារម្មណ៍ថាកាន់តែមានន័យទៅដោយសារយើងសំមនុស្សល្អនៅជុំវិញខ្លួនយើងអញ្ចឹងណាអញ្ចឹងដូចខ្ញុំរាល់ថ្ងៃអញ្ចឹងខ្ញុំជួបមិត្តភ័ក្តិល្អច្រើនមែនតើជួបក្រុមការងារល្អច្រើនមែនតើហ្មងហើយខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តមែនតើដោយសារតែរាល់ថ្ងៃខ្ញុំអត់មានខ្វល់ពីអ្នកដែលអត់ចូលចិត្តខ្ញុំហើយជាមួយអ្នកដែលខ្ញុំអត់ចូលចិត្តទេខ្ញុំមិនសូវខ្វល់ពីពួកគាត់ទេគឺខ្ញុំខ្វល់តែពីអ្នកដែលខ្ញុំស្រឡាញ់អ្នកដែលខ្ញុំយកចិត្តទុកដាក់មួយអញ្ចឹងខ្ញុំខ្វល់ពីពួកគាត់ខ្ញុំធ្វើមិនដូចថាបើពួកគាត់មានបញ្ហាអីតើខ្ញុំអាចជួយបានអត់ហើយអញ្ចឹងនៅពេលដែលខ្ញុំមានបញ្ហាអីពួកគាត់មកសួរខ្ញុំវិញតើខ្ញុំអាចជួយបានអត់តើមានអីដែលគាត់អាចជួយបានអត់អញ្ចឹងណាអញ្ចឹងខ្ញុំមានអារម្មណ៍ថាជីវិតខ្ញុំកក់ក្ដៅមែនតើហ្មងអញ្ចឹង it's okay អ្នកទាំងអស់គ្នាត្រូវគិតថាយើងអាចផ្គាប់ចិត្តមនុស្សមកភពលោកបានទេប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺយើងអាចធ្វើល្អទៅដាក់មនុស្សដែលយើងស្រឡាញ់ហើយអញ្ចឹងមនុស្សដែលយើងស្រឡាញ់នឹងធ្វើល្អដាក់យើងវិញជីវិតយើងមានន័យចាប់ស្រួលគិតអត់អញ្ចឹងអាហ្នឹងគឺជាអ្វីមួយដែលធ្វើឲ្យខ្ញុំអត់ stress មែនតើបើរាល់ថ្ងៃខ្ញុំគិតតែពីអ្នកដែលស្អប់ខ្ញុំនឹងបាច់រស់ទេអ្នកនរគ្នានិយាយមែនអូខេអ្នកទាំងអស់គ្នាឥឡូវយើងចូលដល់ចំណុចចុងក្រោយហើយចំណុចចុងក្រោយនេះគឺខ្ញុំទៅតែនិយាយនៅក្នុងcaption រូបថតរបស់ខ្ញុំមួយអញ្ចឹងបើអង់គ្លេសគេនិយាយថា happiness is not when you success you can find happiness on the way to your success អានេះមិនមែនទ្រឹស្អីពីណាពីណីមកណាអានេះគឺអ្វីដែលខ្ញុំគិតខ្លួនឯងហើយវាធ្វើឲ្យខ្ញុំសប្បាយចិត្តមែនតើអញ្ចឹងបើខ្មែរគេនិយាយថាអ្នកទាំងអស់គ្នាមិនប្រកាសថាអ្នកទាំងអស់គ្នាតទៅពេលជោគជ័យហើយបានចាប់ផ្ដើមរកសុភមង្គលខ្លួនឯងមកឯងអ្នកនរគ្នាអាចរកក្តីសុខខ្លួនឯងឬមួយក៏ភាពសប្បាយចិត្តនៅពេលដែលអ្នកនរគ្នាតាមផ្លូវទៅភាពជោគជ័យរបស់អ្នកនរគ្នាអញ្ចឹងបានមិនមែនបានន័យថាអូយដូចស្រីនេះឥឡូវអញ្ចឹងអាចនិយាយថាខ្លួនឯងអត់តន់ជោគជ័យទេព្រោះខ្ញុំមានដែរខ្ញុំមានតន់មានផ្ទះខ្លួនឯងខ្ញុំអត់តន់មានឡានទំនើបអីណាឬមួយក៏ business ខ្ញុំមិនមែនboom វាអីអញ្ចឹងឯងយល់អត់អញ្ចឹងប៉ុន្តែនៅពេលដែលទោះបីជាយើងអត់តន់រកភាពជោគជ័យនៃរបស់យើងឃើញប៉ុន្តែយើងមាន goal របស់យើងហើយយើងមានគោលដៅរបស់យើងហើយរងថ្ងៃយើងចាំតែដើរដល់ស្រែបញ្ហាយើងដើរទៅហើយអញ្ចឹងមិនប្រកាសថាយើងអត់តន់ជោគជ័យយើងរកក្តីសុខឲ្យខ្លួនឯងអត់បានណាអ្នកនរគ្នាអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ប្រាប់បញ្យល់អ្នកនរគ្នាសម្រាប់ណាគេដែលគាត់ទៅតែផ្លាស់ប្ដូរវ័យមកវ័យរៀងមកមនុស្សពេញវ័យអីអញ្ចឹងណាខ្ញុំគិតថាគាត់អាច stress រឿងការងារច្រើនពេលខ្លះធ្វើការភ្លេចខ្លួនដល់ថ្នាក់ភ្លេចរកក្តីសុខឲ្យខ្លួនឯងដូចថាខ្លួនឯងចង់ញ៉ាំរបស់នឹងខ្លួនឯងចង់ទៅដើរលេងនៅកន្លែងនឹងហើយអត់មានរកពេលទៅឯងគិតថាធ្វើការរហូតចាំដល់យើងជោគជ័យចាំយើងមកដើរលេងនៅកន្លែងហ្នឹងណាសម្រាប់ខ្ញុំហ្មងណាអ្នកទាំងអស់គ្នាបើសិនជាយើងមាន goal ខ្លួនឯងច្បាស់យើងមានគោលដៅរបស់ខ្លួនឯងច្បាស់អត់អីទេចាយលុយខ្លះទៅដូចថាយើងអាចយូរយើងទៅដើរលេងម្ដងយូរយើងទៅ refresh ខួរក្បាលម្ដងយើងទិញកាបូបមួយដែលយើងស្រឡាញ់យើងខំធ្វើការយើងទិញអារបស់នឹងមួយដើម្បីមកឲ្យរង្វាន់ខ្លួនឯងអីអញ្ចឹងណាអញ្ចឹងអានឹងគឺជាក្តីសុខនៅពេលដែលយើងកំពុងតែតាមផ្លូវនៃការទៅភាពជោគជ័យរបស់យើងអញ្ចឹងខ្ញុំចង់ប្រាប់អ្នកនរគ្នាថាអានេះបើនិយាយឲ្យខ្វក់ស្ដាប់ហ្មងណាអានេះអ្វីដែលខ្ញុំគិតណាចុះឧទាហរណ៍ថាខ្ញុំរងថ្ងៃខ្ញុំប្រឹងធ្វើការខ្ញុំអត់ចាយខ្ញុំអត់ទៅដើរលេងខ្ញុំអត់បកកើតតំណែងអីទាំងអស់ខ្ញុំធ្វើការរលួយលាក់ខ្លួនឈឺអតបាត់តែពេលអញ្ចឹងទៅចាយលុយមិនកើតអត់យើងអត់តន់បានចាយលុយអីហងនឹងឈឺហើយទៅចោលគេបាត់អីហ្នឹងនៅពេលដែលយើងកំពុងធ្វើការយើងធ្វើការឲ្យច្រើនតែយើងលេងឲ្យច្រើនយើងផ្ដោតក្តីសុខឲ្យខ្លួនឯងឲ្យច្រើនអញ្ចឹងយើងមានអារម្មណ៍ថាជីវិតយើងរាល់ថ្ងៃទោះបីយើងអត់តន់ជោគជ័យអីតែយើងជីវិតយើងគឺយើងមានន័យយើងមានអារម្មណ៍ថាជីវិតយើងមានន័យមែនតែនហ្មងអញ្ចឹងឧទាហរណ៍មួយឲ្យស្រួលយល់បើសិនជាអ្នកនរគ្នាដឹងថាស្អែកអ្នកនរគ្នាត្រូវស្លាប់ហើយតើអ្នកនរគ្នាស្ដាយក្រោយអត់ដែលបានរស់នៅជីវិតខ្លួនឯងដល់ប៉ុណ្ណឹងបើអ្នកនរគ្នាស្អែកក្រោយបានន័យថាខ្លួនឯងអត់តន់រស់នៅជីវិតអ្នកនរគ្នាអត់តន់មានន័យទេអានឹងទ្រឹស្ដីរបស់ advisor របស់ខ្ញុំអញ្ចឹងដោយរងថ្ងៃអញ្ចឹងសេនីថាទោះបីជាសេនីស្លាប់ថ្ងៃស្អែកអីក៏ដោយចង់ប្រាប់ថារងថ្ងៃហ្នឹងគឺសេនីសប្បាយចិត្តមកទោះបីរងថ្ងៃធ្វើការច្រើនមែនមានបញ្ហាអីមែនប៉ុន្តែតែងតែរកក្តីសុខឲ្យខ្លួនឯងជានិច្ចយើងនៅជាមួយមនុស្សដែលយើងស្រឡាញ់ហើយយើងធ្វើអីសប្បាយយើងញ៉ាំរបស់ឆ្ងាញ់អ្វីដែលយើងចូលចិត្តទោះបីរងថ្ងៃយើងអត់បានសំលុយបានលុយច្រើនរាប់លានអីក៏ដោយប៉ុន្តែយើងសប្បាយចិត្តដោយសារយើងចេះរកក្តីសុខឲ្យខ្លួនឯងណាអ្នកនរគ្នាអញ្ចឹងខ្ញុំចង់ប្រាប់បងដែលគាត់ដូចថាគាត់កំពុងតែមើលវីដេអូហ្នឹងខ្ញុំគិតថាអារម្មណ៍គាត់ដូចខ្ញុំហើយពេលខ្លះយើងបួកធ្វើការងារព្រោះយើងខ្លាចថាយើងអត់ជោគជ័យយើង
อดไอเป็นใต้ไอยังไอจับแผงติดบ้านยังไอtự đá lênยังไอhọ có đây sọไอខ្លួនឯងបានអត់អីយើងអាចធ្វើអញ្ចឹងបានហើយវាអត់មានប៉ះពាល់នៅពេលដែលជីវិតយើងមាននៅយើងសប្បាយចិត្តនឹងយើងនឹងចេញគំនិតមកច្រើនមកទៀតហ្មងឲ្យជីវិតយើងកាន់តែស្រស់បំប្រងឬមួយក៏នៅពេលដែលយើងដើរលេងទៅខួរក្បាលយើងសប្បាយអីចឹងយើងមានអារម្មណ៍ថាយើងចង់ធ្វើការច្រើនជាងមុនទៀតអញ្ចឹងអានឹងគឺជារឿងមួយដែលល្អអញ្ចឹងអត់អីអ្នកនរគ្នាអាចសម្រាកបានហើយរកក្តីសុខទៅខ្លួនឯងបានទោះបីជាយើងអត់ទាន់ជោគជ័យក៏ដោយ So ខែអ្នកទាំងអស់គ្នាវីដេអូយើងគឺចប់ហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នាចូលចិត្តអាចនិយាយថាវារៀងវែងតិចដែរចូលខ្ទង់20នាទីតែឲ្យតែអង្គុយនិយាយមួយអ្នកទាំងអស់គ្នាដឹងតែវែងអញ្ចឹងហ្មងអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះអាចជួយអ្នកទាំងអស់គ្នាអីខ្លះអីចឹងណាហើយម្ដងទៀតខ្ញុំចង់បញ្ជាក់ថាអានេះមិនមែនជាទ្រឹស្ដីអីដែលខ្ញុំទទួលបានពីអ្នកប្រាជ្ញចេញពីសភៅអីទាំងអស់ហ្នឹងគឺជាបទពិសោធន៍របស់ខ្ញុំទាំងអស់គឺជាអ្វីដែលខ្ញុំជួបខ្លួនឯងខ្ញុំមានបញ្ហាខ្លួនឯងហើយខ្ញុំស្រាយវាចេញហើយខ្ញុំចង់ចែករំលែកទៅអ្នកនរគ្នាអញ្ចឹងពេលខ្លះវាអាចត្រូវពេលខ្លះវាអាចខុសសម្រាប់អ្នកទាំងអស់គ្នាតែខ្ញុំគិតថានៅពេលដែលខ្ញុំរៀនចេះស្រាយខ្លួនឯងហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសម្រាប់ណាគេដែលគាត់មានបញ្ហាដូចខ្ញុំគឺគាត់អាចចេះដោះស្រាយដែរដោយសារតែការផ្លាស់ប្ដូរវ័យឬមួយក៏ជីវិតយើងនៅពេលដែលយើងរស់ពីមួយថ្ងៃទៅមួយថ្ងៃយើងចាស់ទៅមានបញ្ហាមករហូតពេលខ្លះបញ្ហាពីអ្នកផ្សេងទៅពេលខ្លះបញ្ហាអាខួរក្បាលយើងចេះគិតអីឈួតខ្លួនឯងអីអញ្ចឹងណាអញ្ចឹងខ្ញុំសង្ឃឹមថាទោះបីជាជីវិតអ្នកទាំងអស់គ្នាមិនក៏ដោយអ្នកទាំងអស់គ្នាអាចរកហេតុផលខ្លះធ្វើឲ្យខ្លួនឯងសប្បាយចិត្តធ្វើឲ្យជីវិតយើងមានន័យដោយសារតែជីវិតយើងអត់វែងទេទាំងអស់គ្នាបើយើងពីមួយវិនាទីទៅមួយវិនាទីយើងដូចកាត់ទៅអស់ហើយអញ្ចឹងធ្វើមិនខកអីដែលយើងសប្បាយចិត្តធ្វើឲ្យជីវិតយើងមានន័យទោះបីមិនក៏ដោយគឺយើងអត់ស្ដាយក្រោយទេ So again អ្នកទាំងអស់គ្នាវីដេអូនេះខ្ញុំសូមអរគុណទៅកាន់ Suku Busu Cambodia មែនតើដែលគាត់ផ្ដល់ឱកាសឲ្យខ្ញុំបានចូលរួមនៅក្នុងកម្មវិធីនេះហើយ mission ទី2នេះគឺពិតជាមានន័យមែនតើសម្រាប់ខ្ញុំ mission វីដេអូនេះគឺខ្ញុំជ្រើសរើស character smart ដែលជា character មួយក្នុងចំណោម character 3របស់ Suku Busu ហើយខ្ញុំសប្បាយចិត្តមែនតើដែលខ្ញុំអាចធ្វើវីដេអូនេះចេញឡើងដោយសារទោះបីជាស្ដាប់ទៅមិនមែន smart មិនអីក៏ដោយប៉ុន្តែខ្ញុំគិតថានៅពេលដែលយើងរស់នៅជីវិតយើងដោយមានក្តីសុខទោះបីជាយើងអត់មានលុយច្រើនអត់មានអីក៏ដោយតែយើងអាចរកហេតុផលធ្វើឲ្យយើងសប្បាយចិត្តវាក៏ជាការរស់នៅដោយភាពវៃឆ្លាតមួយដែរអញ្ចឹង yes ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះហើយបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាអីឬមួយក៏មានអីដូចថានៅពេលដែលយើងចាប់ផ្ដើមធំឡើងអីចឹងទៅយើងមានបញ្ហានៅក្នុងចិត្តហើយអ្នកទាំងអស់គ្នាអាចដោះស្រាយអីបានអីទាំងអស់ហ្នឹងគឺអាច comment នៅខាងក្រោមបានដោយសារតែយើងវីដេអូនេះគឺខ្ញុំធ្វើមកដើម្បីឲ្យអ្នកទាំងអស់គ្នាជួយបញ្ចេញយោបល់ឲ្យគ្នាទៅវិញទៅមកដូចយើងជួយគ្នាអញ្ចឹងណាដោយសារតែម្នាក់មានបញ្ហាខុសគ្នារៀងខ្លួនហើយខ្ញុំសង្ឃឹមថាយើងអាចជួយគ្នាបានផ្លាស់ប្ដូរបទពិសោធន៍គ្នាបានអញ្ចឹង yes វីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអូយយូរមែនតើសង្ឃឹមថាអ្នកនរគ្នាចូលចិត្តអញ្ចឹងកុំភ្លេចចុច like ហើយ share វីដេអូរបស់សេនីដើម្បីទទួលបានឲ្យសេនីទទួលបានបន្ទុកច្រើនហើយបើសិនជាសេនីឈ្នះគឺយើងមាន fan meeting ដែលរៀបចំដោយ Suku Busu ហើយអញ្ចឹង yes សង្ឃឹមថាខ្ញុំបានជួបអ្នកនរគ្នាឆាប់ៗហើយជួបគ្នានៅវីដេអូក្រោយបាយបាយ Julia